បាទនៅក្នុងប្រទេសតំបន់អាស៊ានយើងឥឡូវនេះគឺចាប់ផ្ដើមបានចោះកិច្ចព្រមព្រៀងជាមួយសហរដ្ឋអាមេរិកគឺប្រទេសហ្វីលីពីនគឺមានកិច្ចសហប្រតិបត្តិការលើការព្រមព្រៀងគ្នាឬផ្នែកធម្មពលនុយក្លេអែរដែលអនុញ្ញាតឲ្យមានការវិនិយោគហើយនិងការផ្ទេរបច្ចេកវិទ្យារបស់អាមេរិកចូលទៅកាន់ប្រទេសហ្វីលីពីនមានការលើកឡើងអំពីបញ្ហានេះគឺមានសារព័ត៌មាន Elimel បានលើកឡើងថាសហរដ្ឋអាមេរិកនឹងហ្វីលីពីនក៏បាន កិច្ចប្រំប្រែងជាមួយគ្នាឬកិច្ចសហប្រតិបត្តិការនៅដោយក្លែក្រោមកម្មនីយុគក៏ដូចជាបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកដើម្បីជួយប្រទេសអាស៊ីអាគ្នេយ៍មួយនេះឲ្យផ្លាស់ប្តូរទៅរកធម្មពលស្អាតជាងមុននិងការជំរុញដល់ការគុតផ្គងធម្មពលរបស់ខ្លួនផងដែរប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos <coughs> Jr. បានធ្វើជាស័ក្តិសិទ្ធិនៅក្នុងការចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងដោយរដ្ឋមន្ត្រីធម្មពលរបស់គាត់និងរដ្ឋមន្ត្រីការបរទេសរបស់អាមេរិកគឺលោកអែនតូនីផ្លេកិនកាលពីថ្ងៃប្រវស្សនៅក្រៅកិច្ចប្រជុំកម្ពូលនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកនៅទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូលោកម៉ាកូសក៏បាននិយាយនៅក្នុងពិធីចុះហត្ថលេខាថាយើងមើលឃើញថា ធម្មពលនីក្លែរក្លាយទៅជាផ្នែកនៃລະບາຍធម្មពលរបស់ហ្វីលីពីននៅក្នុងឆ្នាំ2032ហើយយើងរីករាយនៅក្នុងការបន្តផ្លូវនេះជាមួយនឹងសហរដ្ឋអាមេរិកជាដៃគូរបស់យើងលោកបាននិយាយថាកិច្ចប្រឹងប្រែងដែលគេស្គាល់ថាកិច្ចប្រឹងប្រែងផ្នែកទី123និងការគ្រប់គ្រងទៅដល់ការអភិវឌ្ឍធម្មពលដែលអាចຕົកចាត់បានតម្លៃសំរុំនិងនិរន្តរភាពនៅក្នុងប្រទេសហ្វីលីពីនលោកបាននិយាយថាវិកលនិងបើកគៀ សម្រាប់ក្រុមហ៊ុនអាមេរិកនៅក្នុងការវិទ្យុនឹងចូលរួមនៅក្នុងគំរូងធម្មពលនុយក្លេអ៊ែរនេះផងដែរលោកភ្លិចគិនក៏បាននិយាយថាការចចាជាមួយនឹងហ្វីលីពីនត្រូវបានបញ្ចប់ក្នុងរយៈពេល1ឆ្នាំដែលជាការចចាលឿនបំផុតសម្រាប់កិច្ចព្រមព្រៀងផ្នែកទី123ដែលត្រូវបានតម្រូវជាដៃខាត់នៅក្រោមច្បាប់ធម្មពលអាតូមិចរបស់សហរដ្ឋអាមេរិកដើម្បីអនុញ្ញាតឲ្យប្រើទីឧបករណ៍នុយក្លេអ៊ែរនិងសម្ភារៈសម្រាប់ការប្រើប្រាស់ដោយសន្តិវិធីលោក ប the ានកត់សម្គាល់ថាហ្វីលីពីនបានកំណត់គោលដៅប្រកបតដោយមហិច្ឆតានៅក្នុងការកាត់បន្ថយការបំភាយអូស្មန်ផ្ទះកញ្ចក់ចំនួនទៅ75%នៅក្នុងឆ្នាំ2030 <t> ល <realidade> <tie> ោកប៉ាននិយាយថាដោយហេតុថាតម្រូវការធម្មពុលដល់ចំណុចកម្ពូលរំពឹងកើនឡើង4ដងនៅក្នុងឆ្នាំ2040ធម្មពុលនុយក្លេអ៊ែរនឹងជួយប្រទេសនេះបំពេញតម្រូវការរបស់ខ្លួនប្រកបតដោយនិរន្តរភាពបាននេះគឺការដែលមានការញាក់ផ្សើ មួយដែលនៅក្នុងប្រទេសអាស៊ានយើងនេះគឺមានការធ្វើកិច្ចព្រមព្រៀងគឺប្រទេសហ្វីលីពីនហើយនិងសហរដ្ឋអាមេរិកនេះគឺមានការព្រមព្រៀងសហព័តអាត់ការទៅលើនុយក្លេអ៊ែដែលអនុញ្ញាតឲ្យមានការវិទ្យុក្នុងការផ្ទីទៅលើបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកទៅកាន់ប្រទេសហ្វីលីពីននេះបើយើងស្ដាប់ទៅនិយាយអំពីកិច្ចប្រតិបត្តិការនុយក្លេអ៊ែនេះគឺអ្នកខ្លះអាចសំដៅថាវាគឺជាអាវុធសម្រាប់បลายលោកឬក៏ ពពុះលុយក្លែររកគ្រាប់បារម៉ាណូឯជាដើមប៉ុន្តែព័ត៌មាននេះគឺគេនិយាយអំពីធម្មពុលលុយក្លែរនោះទេគឺសម្រាប់កិច្ចការស៊ីវិលដែលជំនួយទៅដល់ការ អាប្រទេសរបស់ខ្លួនដែលនៅក្នុងនោះគឺគេប្រើទៅលើវិស័យធម្មបុលអគិសនីឲ្យជាដើមដូចជានៅប្រទេសជប៉ុនអញ្ចឹងជាដើមអញ្ចឹងចំណុចនេះគឺมันមានការភ័យផ្អើលណាមួយថាប្រទេសហ្វីលីពីននេះគឺផលិតអាវុធនុយក្លេអ៊ែរនោះទេគឺគ្រាន់តែប្រើនៅនុយក្លេអ៊ែរឬក៏ធម្មបុលនុយក្លេអ៊ែរនេះដើម្បីជំរុញទៅដល់វិស័យធម្មបុលអគិសនីដែលនៅក្នុងពេលបច្ចុប្បន្ននេះពិភពលោកស្ទើរទាំងមូលគឺបានប្រាប្រាស់នៅ ធម្មបុលអគិសនីដោយប្រេងអន្តៈឬក៏បញ្ហាផ្សេងផ្សេងហ្នឹងធ្វើឲ្យ កម្ដៅនៃកាបូនបានធ្វើឲ្យផែនដីនេះក្តៅហើយក៏ធ្វើឲ្យបរិយាកាសនេះក៏មានការអាប់អួរទៅដោយឧស្សាហកម្មដែលមានភាពកខ្វក់យ៉ាងទីនេះគឺសន្ទប់អូស្មាន់ដែលចេញពីធម្មពលនៃរោងចក្រផ្សេងៗនេះគឺមានភាពមិនល្អតែធ្វើឲ្យផ្ទះកញ្ចក់នេះគឺមានការបង្កើននៅកម្ដៅផែនដីឡើងហើយចំណុចនេះឲ្យគឺជាការមួយដែលធ្វើឲ្យប្រទេសហ្វីលីពីននេះមាន នយោបាយមួយនៅក្នុងការកាត់បន្ថយចំពោះបញ្ហាបរិស្ថានចឹងដល់ទៅ75%នៅក្នុងឆ្នាំ2030 ចាំបើសិនជាមានកិច្ចព្រមព្រៀងនេះឡើងធ្វើទៅរួចគឺកិច្ចព្រមព្រៀងនេះនឹងអាចជំរុញឲ្យមានការប្រើប្រាស់នៅធម្មពលនុយក្លែរប៉ុន្តែវាគឺជារឿងមួយដែលល្អហើយដែលធ្វើឲ្យមានធម្មពលខ្លាំងទៅលើផ្នែកការអភិវឌ្ឍកម្មវិធីយុគចំណុចនេះក៏មានបញ្ហាផងដែរបើសិនជាការគ្រប់គ្រងมันបានល្អទេប្រភេទនុយក្លែរនេះវានឹងអាចជះទៅនឹងវិទ្យុសកម្មឬក៏ការធ្លាយដូចជានៅប្រទេសរុស្ស៊ីក៏ ជានៅប្រទេសជប៉ុននៅក្នុងពេលដែលជួបនៅបាត់ភូតស៊ូណាមីជាដើមនោះគឺធ្លាយនៅប្រភេទបិឈូសកម្មដូច clear ចេញពីរូងចាក់ រឿងទេប្រទេសដែលឈានទៅដល់ចំណុចដែលប្រើនៅធម្មពលនុយក្លេអែរនេះគឺសិតតែជាប្រទេសដែលឈានទៅដល់ការរីកចម្រើនខ្លាំងទៅលើវិស័យឧស្សាហកម្មដែលជាចំណុចមួយត្រូវតែប្រើប្រាស់នៅធម្មពលផ្នែកនុយក្លេអែរនេះហើយប្រភេទនេះក៏មិនមែនប្រើតែទៅលើធម្មពលនុយក្លេអែរទៅលើអាកាសនីនោះទេគឺអាចនឹងប្រើទៅលើបញ្ហាផ្សេងផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងការដែលធ្វើការអភិវឌ្ឍប្រទេសរបស់ខ្លួន